សូមអនុញ្ញាតគោរពជំរាបសួរស្រីស្រីបរិសុង្ហាពុកម៉ែបងប្អូន Brother and Sister ទាំងអស់គ្នាដែលតែងតែនិយមតាមដានគ្រប់គ្រងនៅព័ត៌មានបច្ចេកវិទ្យាក៏ដូចជាចង់ដឹងនៅដំណឹងទូរស័ព្ទដៃថ្មីថ្មីវិលត្រឡប់ជួបគ្នាសាជាថ្មីជាមួយខ្ញុំបាទវិលវ័ននៅក្នុងវីដេអូថ្មីក្នុងវីដេអូនេះខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅនិយាយលម្អិតឲ្យកាន់តែច្បាស់អំពីព័ត៌មានបាយធ្លាចុងក្រោយបង្អស់របស់ iPhone 14 series ដែលគេក្រុងប្រកាសចេញជាផ្លូវការប្រហែលជានៅខែ9ឆ្នាំ2022នេះអញ្ចឹងយើងដឹងហើយ iPhone គឺជាទូរស័ព្ទដៃដែល premium ក៏ដូចជាទំនើបទំនងខ្លាំងមែនទែនគឺអាចទាក់ចិត្តមនុស្សបានជាច្រើននៅលើពិភពលោកនេះអញ្ចឹង fan ដែលធ្លាប់ប្រើ Android នៅពេលដែលគាត់ផ្លាស់មកប្រើ iPhone គឺពិបាកក្នុងការដូរចិត្តមែនទែនដូចជាខ្ញុំជាដើមខ្ញុំធ្លាប់ប្រើ Android យូរឆ្នាំមកហើយមិនដែលស្រឡាញ់ iPhone នោះទេប៉ុន្តែនៅពេលដែលបានឃើញអាផ្នែក3ផ្នែក2នេះខ្ញុំស្រឡាញ់និងពេញចិត្តខ្លាំងមែនទែនហើយមិនចង់ដកដៃទាល់តែសោះចង់តែកាន់វាប្រើបាទដើម្បីឲ្យមានអារម្មណ៍សប្បាយចិត្តនិងស្រឡាញ់រូបរាងដ៏ប្រណិតរបស់វាចំពោះវត្តមានទូរស័ព្ទដៃថ្មីរបស់ Apple ដែលនឹងធ្វើការក្រុងតំណែង iPhone 13ដែលក្រុងនឹងចេញនៅចុងឆ្នាំ2022នេះគឺវត្តមាន iPhone 14 series មានព័ត៌មានបាយធ្លាជាច្រើនអំពីវាសុទ្ធសឹងតែជាព័ត៌មានដែលគួរឲ្យចាប់អារម្មណ៍និងអាចយកជាការបានដោយសារតែចេញពីប្រភពដែលមានប្រភពច្បាស់លាស់អញ្ចឹងមកពីស្រុកក្រៅគឺជាប្រភពព័ត៌មានល្បីៗសម្រាប់ការផ្លាស់ប្ដូរចុងក្រោយបង្អស់របស់ iPhone 14 series នៅប្រមាណថ្ងៃចុងក្រោយនេះគឺឃើញថាមានការ design ក៏ដូចជាព័ត៌មានបាយធ្លាអំពីវាថាវានឹងមានកាមេរ៉ាលៀនចេញមកក្រៅក៏ដូចជាទម្រង់ស៊ុមកាមេរ៉ាហ្នឹងគឺកាន់តែធំមិនដូចជាព័ត៌មានបាយធ្លាកាលពីដើមឆ្នាំនោះទេអញ្ចឹងពីដើមឆ្នាំគេថា iPhone 14 ហ្នឹងនឹងបំពាក់ជាមួយនឹងកាមេរ៉ាដែលបង្កប់នៅលើទូខ្លួនដូចជា iPhone 4អញ្ចឹងប៉ុន្តែប្រមាណថ្ងៃចុងក្រោយនេះព័ត៌មានបាយធ្លាអំពីវាថាគេនឹងបំពាក់ជាមួយនឹង lens ដែលលៀនចេញមកក្រៅកាន់តែខ្លាំងហើយស៊ុមកាមេរ៉ារបស់វាហ្នឹងគឺកាន់តែធំជាងស៊ុមកាមេរ៉ាដែលមាននៅលើ iPhone 13 Pro Max ទៅទៀតចឹងសម្រាប់ព័ត៌មាននេះអាចនឹងយកជាការពិតបានដោយសារតែយើងបានដឹងអំពីព័ត៌មានបាយធ្លាតាំងពីដើមឆ្នាំមកម្លេះថា iPhone Model Pro និង Pro Max នៅឆ្នាំ2022នេះអាចនឹងបំពាក់ជាមួយនឹង Sensor កាមេរ៉ាគោលទំហំលើសពី iPhone ជំនាន់មុនចឹងអាចបដូរពី12 Megapixel ទៅដាក់ជាមួយនឹងកាមេរ៉ាអាចនឹងធំគឺអាចនឹង48 Megapixel ដូចគេនិយាយបាទចឹងគេមិនអាចធ្វើការបង្កប់កាមេរ៉ាឲ្យនៅរៀបនឹងទូខ្លួនបានដូចជាព័ត៌មានបាយធ្លាពីដើមឆ្នាំនោះទេអញ្ចឹងគេត្រូវតែបំពាក់ជាមួយនឹងកាមេរ៉ាដែលលៀនចេញមកក្រៅកាន់តែខ្លាំងដើម្បីដាក់ Sensor ទំហំធំនេះបានហើយសម្រាប់ផ្នែកខាងមុខវិញ iPhone 14 Pro និង Pro Max អាចនឹងជា iPhone ដំបូងគេដែលគេធ្វើការលុបបំបាត់ឆក់គេនឹងជំនួសមកវិញនៅកាមេរ៉ាទម្លុះអេក្រង់បែបអសអាយអញ្ចឹងវារឹតធ្វើឲ្យសម្រស់អេក្រង់របស់ iPhone 14 Pro និង Pro Max នៅឆ្នាំនេះគឺលាតសន្ធឹងស្អាតនិងទំនងខ្លាំងហើយសម្រាប់ Model iPhone 14 Max ឬក៏14ធម្មតានឹងគឺប្រហែលជានៅនឹង notch ដដែលដូចជា iPhone 13 Pro 13 Pro Max ចឹងដែរអញ្ចឹងវាមិនបានជាមួយនឹង lens ទម្លុះអេក្រង់ដូច Model Pro និង Pro Max នោះទេហើយព័ត៌មានខ្លះគេនិយាយថា iPhone 14និង14 Max គឺអត់មានជាមួយនឹង chip Apple A16 Bionic នោះទេគឺមានតែ Model Pro និង Pro Max ប៉ុណ្ណោះដែលគេបំពាក់ជាមួយនឹង chip Apple A16 Bionic អញ្ចឹងខ្ញុំគិតថាវាមិនពិតនោះទេ Apple មិនដែលធ្វើការទម្លាក់កម្លាំងម៉ាស៊ីន Model អត់ Pro នោះទេអញ្ចឹងប្រហែលជារត់ជាមួយនឹង chip Apple A16 Bionic ទាំង4 Model តែម្ដងគេមិនបំពាក់អា Model ធម្មតានឹងឲ្យ chip ខ្សោយជាង Model Pro និង Pro Max នោះទេអញ្ចឹងគេសុខចិត្តដាក់កម្លាំងម៉ាស៊ីនដូចគ្នាវាខុសទៅ spec អេក្រង់ខុសតែរូបរាងអញ្ចឹងទៅអញ្ចឹងសម្រាប់ទូរស័ព្ទដែរនេះឃើញថាមានការកែប្រែច្រើនបើសិនជាព័ត៌មាននេះជាការពិតអញ្ចឹងបងប្អូនប្រកបជារំជើបរំជួលជ្រួលជ្រើមអ្នកខ្លះលក់មុនលក់ទៀលលក់ជ្រុករុកគួយបាទដើម្បីយកលុយទៅធ្វើការប៉ះប៉ូវទិញទូរស័ព្ទដៃថ្មីនេះដោយសារតែបើតាមព័ត៌មាននេះចេញវាជាការពិតមែនពិតជាស្អាតខ្លាំងមែនទែនសម្រាប់សម្រស់វងភ័ក្រខាងមុខរបស់ iPhone 14 Pro និង Pro Max ទាំងកាមេរ៉ាទំហំធំជាងមុនថតវីដេអូកម្រិតដល់ 8K បើដូចគេនិយាយដែរនោះអញ្ចឹងវាពិតជាលុយខ្លាំងមែនទែនហើយថ្មរបស់ iPhone 14 Pro និង Pro Max ក៏កាន់ភ្លើងជាងថ្មដែលមាននៅលើ iPhone 13និង13 Pro Max ដែរអញ្ចឹងអាចមានទំហំធំជាងមុននិង chip ថ្មីរបស់វាអាចធ្វើការសន្សំសំចៃភ្លើងបានយូរជាង iPhone Model 13 Pro និង13 Pro Max ឆ្នាំនេះអញ្ចឹងយើងដឹងហើយ iPhone 13 Pro និង Pro Max គឺជាទូរស័ព្ទដៃ iPhone ដែលកាន់ភ្លើងសឹងតែខ្លាំងជាង Android ទៅទៀតសម្រាប់ឆ្នាំនេះវាជាទូរស័ព្ទដៃដែលកាន់ភ្លើងជាងគេហើយដោយសារតែ chip របស់វានឹងគឺ optimize បានល្អចំពោះការរក្សាថាមពលថ្មអញ្ចឹងវាមិនសូវជាមានថ្មធំប្រមាណនោះទេមិនដល់ 5-6000 គេទេក៏ប៉ុន្តែថាchip របស់វាគឺ optimize បានខ្លាំងលេងមិនសូវជាស៊ីភ្លើងបានអញ្ចឹងគឺជាចំណុចដែល Apple អាចធ្វើបានហើយក្រុមហ៊ុន Android ពិបាកក្នុងការធ្វើហើយសម្រាប់ព័ត៌មានអំពីរន្ធសាកថ្មប្រភេទ USB-C ប្រហែលជាអត់មានទេបងប្អូនវាអាចនឹងបំពាក់ជាមួយនឹង USB ប្រភេទ Lightning ដូចជា iPhone ជំនាន់ចាស់ដែរអញ្ចឹង Apple ប្រហែលជាមិនទាន់ធ្វើការផ្លាស់ប្ដូរទៅកាន់ USB-C ដូច Model iPad របស់គេទេអញ្ចឹងគេនៅរក្សារន្ធសាកថ្មប្រភេទដូនតាចែកឲ្យរបស់គេតាំងពីជំនាន់ iPhone 5មកបាទអញ្ចឹងគឺនៅដដែលនឹងឯងអញ្ចឹង
ចំពោះ iPhone 14 Pro និង Pro Max នៅឆ្នាំនេះបើសិនជាដូចប្រមាណបាយឃ្លីមែនគឺអភិវឌ្ឍច្រើនមែនទែនគេធ្វើការផ្លាស់ប្ដូរច្រើនពិសេសគឺចំណុចកាមេរ៉ារបស់វាដែលអាចនឹងមានទំហំធំជាងមុននិងថតវីដេអូកម្រិតដល់ 8K និង 30 frame អញ្ចឹងបើសិនជាអញ្ចឹងមែនគឺថាអាយ៉ាស់មេឃឲ្យបងប្អូនហើយទី2គឺទំហំថ្មរបស់វាកាន់តែកាន់ភ្លើងបានយូរនិងទំហំកាន់តែធំហើយអញ្ចឹងជាចំណុចដែលរត់តែល្អបាទដោយសារតែអ្នកប្រើ iPhone គឺគាត់ចង់បានថ្មកាន់អញ្ចឹងថ្មកាន់គឺប្រសើរមែនទែនទោះបីជាទូរស័ព្ទដែរនោះកម្លាំងម៉ាស៊ីនអេក្រង់ល្អក៏ថ្មកាន់ទៀតនោះអញ្ចឹងវារត់តែឈ្នះ Samsung ហើយ Samsung ពិបាកក្នុងការធ្វើទូរស័ព្ទដែរកម្ពុជារបស់គេឲ្យរក្សាថ្មបានយូរណាស់អញ្ចឹងបើសិនជា iPhoneបំពាក់ជាមួយ iPhone កម្ពូលជាមួយនឹងថ្មធំអញ្ចឹងវារត់ទៅធ្វើឲ្យទូរស័ព្ទដែរ iPhone គឺពេញនិយមខ្លាំងទី3ហ្នឹងគឺអេក្រង់ខាងមុខបើសិនជាអេក្រង់ខាងមុខរបស់ iPhone Model Pro និង Pro Max នៅឆ្នាំ2022នេះអាចនឹងមាន lens ទម្លុះអេក្រង់និងលុបបំបាត់ Notch មែននោះអញ្ចឹងវារត់ទៅធ្វើឲ្យ Fair របស់ Apple ហ្នឹងគឺរំជើបរំជួលពេញចិត្តខ្លាំងមែនទែនអញ្ចឹងទាំងខ្ញុំទាំងគេគឺចង់បានបែបនេះយូរហើយខ្ញុំទើសជាមួយ Notch ខ្ញុំស្អប់ Notch ខ្ញុំមិនចូលចិត្ត Notch ក៏ប៉ុន្តែខ្ញុំប្រើ iPhone ដែលមាន Notch អញ្ចឹងបើសិនជាមកជាមួយនឹង iPhone ថ្មីនេះដែលគ្មាន Notch ជាមួយ lens ទម្លុះអេក្រង់បែប Civiline និងលយតំណាងនោះវារត់ទៅធ្វើឲ្យខ្ញុំហ្នឹងពេញចិត្តស្ដោកតែម្ដងសម្រាប់ព័ត៌មានទាំងអស់នេះគឺគ្រាន់តែជាព័ត៌មានបៃតងចុងក្រោយបង្អស់ដែលយើងប្រមែប្រមូលពីអ្នកបំពេញបច្ចេកវិទ្យាទូទាំងពិភពលោកមកចែករំលែកជូនបងប្អូនទាំងអស់គ្នាឲ្យយល់ឲ្យជ្រាបអញ្ចឹងបើសិនជាព័ត៌មានទាំងនេះជាការពិតមែននោះបាទអញ្ចឹងគឺកប់សេរីខ្លាំងមែនទែនខ្ញុំសង្ឃឹមថាវាជាការពិតអាចនឹង 70% ទៅចុះចំពោះចំណុចពិសេសទាំងអស់នេះសង្ឃឹមថាវានឹងមាននៅលើ iPhone Model Pro និង Pro Max នៅចុងឆ្នាំ2022នេះទៅចុះអញ្ចឹងគឺពិតជារំភើបខ្លាំងមែនទែនបើពិតមែននោះ